លិខិតចំហរក្រុមគ្រួសារអាត្រីសំឡេងមាសុនស៊ីសមុទ្រប្រកាសជាសាធារណៈប៉ាដេសិតចំពោះបកុលបើតសំរាញ់បងប្អូនជាទីគ្រប់រອບអាននៅក្នុងពេលកន្លងតើបងប្អូនប្រកាសជាបានជ្រាបឲ្យប្រពន្ធជាមួយនឹងលោកបើតសំរាញ់ដែលអះអាងថាខ្លួនឯងជាកូនរបស់លោកតាស៊ីសមុទ្ររហូតដល់មានសមណួមួយចំនួននិងអំពីក្រុមគ្រួសាររបស់លោកតាស៊ីសមុទ្រជាពិសេសក្មួយប្រ របបលោកតាស៊ិនស៊ីសមុទ្រនិងលោកជេខាវថនញ៉ត់ដោយស្នើសុំឲ្យមានករណីបញ្ជាអំពីផតាងត្រឹមត្រូវនិងក៏ដូចជាតេកល័យកឲ្យនឹងសាកសីអស៊ីមេទ្រីជាមួយនឹងគ្នាប៉ុន្តែទៅទៅវិញគឺសាកសីបានឆ្លាយមិនដូចគ្នានិងមិនស៊ីមេទ្រីជាមួយនឹងគ្នាជាពិសេសនៅក្នុងការឆ្លាយនេះពេលកន្លងតើมันអាចទៅទល់យកបាននៅពេលនេះផងដែរចំណែកក្រុមគ្រូសាស្ត្ររបស់លោកតាស៊ិនស៊ីសមុទ្រមានដូចជាលោកជេខាវថនញ៉ត់ នឹងក៏ដូចជាអ្នកដែលពពាន់ផ្សេងផ្សេងទៀតនឹងក្មួយប្រុសបានចេញនៅលិខិតប ਾਕ ចំហមួយដោយប្រកាសជាសាធារណៈចំពោះករណីលោកបើតសម្រាញ់ដែលបុគ្គលរូបនេះបានប្រកាសថាខ្លួនជាកូនរបស់លោកតាស៊ិនស៊ីសមុទ្រនាពេលកន្លងតើគឺនៅក្នុងលិខិតនោះគឺមិនទទួលស្គាល់ដាច់ខាតហើយមិនត្រឹមតែប៉ុណ្ណោទេចំពោះបុគ្គលលោកបើតសម្រាញ់នាពេលកន្លងតើនេះដោយបញ្ជាក់ថាកាលនាពេលកន្លងតើមានបុគ្គលច្រើនណាស់ តែងតែប្រកាសអាងថាខ្លួនគឺជាកូនរបស់អត្រិកសម្លេងមៀហើយបកគោខ្លះទៀតតែងតែនិយាយថាខ្លួននោះឯងគឺមានតំណែងតំណងជាមួយនឹងអត្រិកសម្លេងមៀលោកតាស៊ុនស៊ីសមុទ្រជាដ ாம் យ៉ាងណាក៏ដោយគាត់លាចាក់លោកទៅហើយតែនៅតែមានជនឆ្លាតឱកាសមួយចំនួនយកគេឈ្មោះរបស់លោកដើម្បីយកមកជន់ឆ្លីដើម្បីផលប្រយោជន៍តខ្លួនយ៉ាងណាក៏ដោយអវ័យក៏ពួកគេហ៊ានធ្វើយ៉ាងនេះមិញឥឡូវនេះយើងងាកមកមើលនៅក្នុងលិខិត របបក្មួយប្រនិងលោកជ័យខាតនញ៉នដែលជាក្រុមគ្រួសាររបស់អាត្រិកសំឡេងមាសិនស៊ីសមុទ្របានប្រកាសជាសាធារណៈបែបនេះថាដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគ្រប់របអានរឿងលោកបត់សម្ដែងបានអបបន្លាយមកទល់នឹងពេលនេះហើយឥឡូវនេះផតាងមួយចំនួន របបលោកបឺតសម្ RAI 3ដូចជាគ្មាននោះទេក្រៅតែពីការនិយាយតតគ្នាអំពីសាស័យដោយមិនដឹងថាចេញមកពីណាខ្លះយ៉ាងណាក៏ដោយសាស័យមួយចំនួនក៏គាត់នឹងទៅទទួលស្គាល់ថាមានឈ្មោះដោយមាダイបឺតសម្ RAI ពិតមែនហើយសាស័យមួយចំនួនក៏មិនទទួលស្គាល់ថាគឺមិនដែលឮឈ្មោះនេះជាដើមប៉ុន្តែរហូតមកទុននឹងពេលបច្ចុប្បន្ននៅពេលដែលស៊ើបចោះស៊ើបឡាងកម្មកັບពិតឈ្មោះធំវិចារៈបច្ចាមានប៉ុន្តែ នៅក្នុងនោះផងដែរគឺមិនធ្លាប់មានតំណែងតំណងជាមួយនឹងអត្រីសម្លេងមាសិនស៊ីសមុទ្រនោះទេក្រៅតែពីការសម្ដែងក្រៅតែពីការដែលលេងជាមួយនឹងគ្នាក៏ដូចជាការសម្ដែងជាមួយគ្នាការចូលរួមកម្មវិធីផ្សេងផ្សេងជាមួយគ្នាជាដើមចំណែកនៅក្នុងលិខិតបើចំហមួយរបស់ភរិយាអត្រីសម្លេងមាសិនស៊ីសមុទ្រលោកនិយាយខាត់ថញត់ដោយនៅក្នុងលិខិតនោះដោយបញ្ជាក់ដូច្នោះថា នៅក្នុងលិខិតចំហរបស់ក្រមក្រសារបស់អត្រីកសំឡេងមេសិនស៊ីសមົນនៅក្នុងនាមយើងខ្ញុំជាតំណាងរបស់ក្រមក្រសាអត្រីកអត្រីកសំឡេងមេសិនស៊ីសមົນសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថាតាមព័ត៌មាននេះពេកកន្លងតើដែលយើងខ្ញុំទទួលបានគឺមានបុគ្គលមួយចំនួនបានអះអាងថាគឺជាកូននិងជាកូនអត្តខាន់ស្លារបស់អត្រីកសំឡេងមេសិនស៊ីសមົນយើងខ្ញុំបានតាមដានយ៉ាងយកចិត្តទុកដាក់ ហើយក៏មានទាំងពលរដ្ឋនាពេលកន្លងតើបានមានពលរដ្ឋថ្មីថ្មីហើយយល់ថាការលើកឡើងនេះគឺមានច្រើនករណីណាស់មកហើយនឹងមិនមែនតែលើកទី1នោះទេក៏ដូចជាមហាជនបានដឹងនឹងបានឮពលរដ្ឋលើបណ្ដាញសង្គមនាពេលកន្លងមកក៏ដូចជានាពេលបច្ចុប្បន្ននេះយើងខ្ញុំសូមបញ្ជាក់ថាការអះអាងទាំងនេះគឺពុំតាន់មានមូលដ្ឋានសំអាងប្រកបប្រជានៅឡើយទេ ប៉ុន្តែមិនតែប៉ុណ្ណោះការអះអាងនឹងក៏ដូចជាការជជែកវិញ្ញាណខ្លាំងគឺបណ្ដាឲ្យមានផលប៉ះពាល់ដល់កិត្តិយសនឹងកេរ្តិ៍ឈ្មោះនឹងសេចក្តីថ្លៃថ្នូរដល់ឧត្តមអដមរបស់ឧត្តមភរិយារបស់អត្រិកសម្លេងមៀព្រមទាំងភរិយានិងក្រុមគ្រួសារនឹងបានធ្វើឲ្យមានភាពចម្រុងចម្រាសនឹងខ្វែងគំនិតគ្នារហូតមកប្រើប្រាស់ពាក្យសម្ដីអសរੂងខ្វះសលុទ្ធផលតាមទៀតផងយើងខ្ញុំសូមប្រកាស មិនទទួលស្គាល់ចំពោះបុគ្គលដែលអាងងារនេះពេលកន្លងមកឡើយហើយស្របជាមួយនឹងគ្នានេះផងដែរគឺក៏មានបុគ្គលខ្លះគឺបានចេះចែកវិញញ៉ែងអំពីសទ្ធនឹងលឺកម្មសទ្ធបញ្ញាដែលក្រុមគ្រូសាស្ត្រអាចទ្រិះសម្លេងមាសសិនស៊ីសមົນទទួលបានដោយស្របច្បាប់ករណីនេះយើងខ្ញុំសូមຕົកជូនឲ្យអ្នកមេធាវីអ្នកច្បាប់ឬក៏មេធាវីបកស្រាយជូនមហាជន ដោយផ្អែកទៅតាមច្បាប់ស្ដេចអំពីសិតអ្នកនិពន្ធនិងសិតប្រហាប្រហែលនៅពេលក្រោយដូច្នេះយើងខ្ញុំសូមអំពាវនាវដល់បកគលមួយចំនួនដែលកំពុងតែបញ្ចេញមតិនៅលើបណ្ដាញសង្គមសុមេតា បញ្ញាចិញមតិដោយប្រាពីសម្តីសំរុំនិងថ្លៃធ ноу និងសមផលនិងប្រកបដោយសុភ័ក្រវិនិច្ឆ័យនិងដើម្បីរិះសាណនូវសេចក្តីថ្លៃធ ноу និងសាកសងជាប្រទេអាចារ្យៈមួយដែលមានវបត្តិធរល្អផូផង់និងសេចក្តីដោយបានចម្រៀបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានថ្ងៃពុទ្ធ500ខែភក្តបតឆ្នាំថោះ បញ្ញសាពុទ្ធសក្រៃ2567រាជកិច្ចទីភ្នំពេញថ្ងៃទី4ខែតូឡា2023តំណាងក្រុមគ្រួសាររបស់អត្រិកសំឡេងមាសិនស៊ីសមុនទី1គឺមានដូចជាឈ្មោះសិនសេតបតតានិងក៏ដូចជាលោកឃីឌីណារៈនិងក៏ដូចជាលោកអុកសូសាណូដែលស័ក្តិសិទ្ធតែជាក្រុមគ្រួសារនឹងកូនក្មួយរបស់អត្រិកសំឡេងមាស នេះផងដែរដែលបានប្រកាសជាសាធារណៈនឹងមិនទទួលស្គាល់នោះទេដូច្នេះបងប្អូនមេតាជ្រាបជាព័ត៌មានចំពោះបុគ្គលដែលបានអះអាងថាជាកូនមកកើតរបស់អត្រីកសំឡេងមៀឬក៏ជាកូនអដ្ឋខាន់ស្លាគឺมันអាចទទួលបានលាយដោយសារតាំងបុគ្គលនោះគឺมันមានភាពជាក់ស្ដែងហើយក៏มันមានផតាងណាមួយច្បាស់លាស់សម្ប័យតាំងផតាងឬក៏សាកសីឲ្យស៊ីមេទ្រីនឹងគ្នានឹងក៏มันអាចទៅរួចទៅហើយ នៅក្នុងនោះផងដែររហូតមកទុននឹងពេលបច្ចុប្បន្នការជជែកបែកនេះມັນទាន់ត្រូវបានបញ្ចប់ដោយសារតែមានរឿងរាយចម្រងចម្ការនៅតែបន្តកើតមានដូច្នោះការខ្វែងគំនិតគ្នានេះសូមបងប្អូនផ្ដាល់នៅការលើកឡើងជាមាទេដោយសុភ័ក្រវិនិច្ឆ័យខ្ពួរជាពិសេសលើកឡើងដោយកុំមានការជេរប្រមាថឲ្យសំជាប្រទេសមួយជាប្រទេសអាចារ្យញងប្រកបដោយពាកសំដីសេចក្តីខ្លៃធ្ងន់និងសំរម្យ ដូចជាព័ត៌មាននេះមានប្រណាំងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា